ហេសុសដៃអ្នកទាំងអស់គ្នាជួបខ្ញុំបាទទេថាឌីណាហ្វូដធីបលថ្ងៃនេះខ្ញុំនឹងមកប្រាប់លម្អិតពីរបៀបនៃការធ្វើថ្នាំរបស់ខ្ញុំចាជូនអស់លោកអ្នកទស្សនានេះជារបៀបនៃការធ្វើរបស់ខ្ញុំទីមួយយើងត្រូវទៅខាត់វាបានស្អាតសិនបន្ទាប់ពីយើងខាត់វាបានស្អាតហើយយើងប្រើទៅតាមលេខ លក្ខណៈនៃការលាយទំនប់អិនសេដូចខ្ញុំបានបញ្ជាក់អ្នកនរគ្នាហើយនៅក្នុងវីដេអូមុនត្រង់នេះគឺអ្នកនរគ្នាត្រូវចង់ឲ្យវាបានល្អចំស្តង់ដារបច្ចេកទេសរបស់វាមកគឺអ្នកនរគ្នាត្រូវលាបវាចំនួន3ដងបើអ្នកនរគ្នាចង់លម្អិតអ្នកនរគ្នាអាចទៅមើលវីដេអូរបស់ខ្ញុំបានតទៅទៅនឹងលក្ខណៈនៃការលាយទំនប់អិនសេ យើងបន្តពីយើងលាយនេះគឺខ្ញុំបានលាយវាចំនួន2ទឹកហើយនេះជាទឹកទី3របស់ខ្ញុំអញ្ចឹងខ្ញុំលាយវារៀងរាវបន្តិចក្នុងការលាបនេះយើងបានលាយវាចំនួន2ទឹកហើយនេះជាទឹកទី3របស់ខ្ញុំអញ្ចឹងខ្ញុំលាយវារៀងរាវបន្តិចទឹកនេះយើងញីវាឲ្យសបស្អាតមកបន្តពីយើងញីវាឲ្យសបស្អាតមកហើយធ្វើការខាត់ ក្នុងករណីនេះអ្នកនរគ្នាអាចប្រើម៉ូទ័រញ័របើមានម៉ូទ័រញ័របើម៉ូទ័រញ័របងខាត់យើងអាចខាត់តែលេខ108ឬក៏លេខ2របស់ម្ភៃក៏បានដែរបន្ទាប់ពីយើងខាត់វាបានស្អាតហើយយើងធ្វើការបាញ់ទំនប់មកទឹកទៀតគឺទំនប់ PU វីដេអូនេះកាត់ទេចំពោះលោកអ្នកដែលមានចង្កល់តើតើទៅនឹងការធ្វើថ្នាំលោកអ្នកអាចធ្វើការចូល ចូលក្នុងTelegram របស់ខ្ញុំបានដែលខ្ញុំបានដាក់លីងរបស់វានៅខាងក្រោម description នេះតែម្ដងចំពោះព័ត៌មានចម្ងល់ដែលតកតងទៅនឹងការធ្វើថ្នាំឲ្យលោកអ្នកអាចធ្វើការចອຍទៅក្នុង Telegram ហើយសួរខ្ញុំនៅក្នុង Telegram ទៅខ្ញុំនឹងប្រាប់លម្អិតតែម្ដងតកតងទៅនឹងការធ្វើថ្នាំទាំងអស់ហ្នឹងហើយខ្ញុំអរលោកអ្នកអាចឆ្ងល់ពេលណាអាចសួរពេលនឹងបាន ដោយសារតែក្នុង Telegram យើងងាយស្រួលក្នុងការទំនាក់ទំនងគ្នាហើយយើងងាយស្រួលក្នុងការប្រាប់អរគុណចំពោះការតាមដាននៅវីដេអូនេះសង្ឃឹមតែជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតអរគុណជម្រាបលា